សួស្តីបងប្អូនប្រិយមិត្តរៀននៅភាសាអង់គ្លេសបាទថ្ងៃនេះវិលមកជួបសារជាថ្មីហើយខ្ញុំយក tag question ណាបងប្អូន tag question នេះគឺជាទូទៅគឺយើងនិយាយពាក់ព័ន្ធជាមួយនឹងសំណួរដែលមានភ្ជាប់ជាមួយនឹង statement ពីមុនមកណាមានន័យថាគេសួរដែលពាក់ព័ន្ធជាមួយនឹងសំណួរដែលវាអត់ច្បាស់ពីមុនមកឥឡូវបងប្អូនមកមើលនិយមន័យថា tag question ហ្នឹងគេផ្ដោតសំខាន់ទៅលើអីហើយវាប្រើក្នុងលក្ខខណ្ឌយ៉ាងម៉េចបាទចឹង in a tag question ណា in a tag question the speaker makes a statement but it's not completely certain of the truth so he or she uses a tag question to verify the previous statement មានន័យថាម៉េចមានន័យថានៅក្នុងសំណួរតំណភ្ជាប់ណា in a tag question នៅក្នុងសំណួរតំណភ្ជាប់ the speaker អ្នកនិយាយហ្នឹងគឺmake a statement គឺធ្វើនៅសេចក្តីថ្លែងការណ៍ឬក៏ការនិយាយអ្នក speaker make a statement គឺអ្នកនិយាយហ្នឹងគឺធ្វើនៅសេចក្តីថ្លែងការណ៍ឬក៏ការនិយាយ but it's not completely certain ប៉ុន្តែវាអត់ទាន់ច្បាស់ 100% វាអត់ទាន់ complete វាអត់ទាន់ពេញវាអត់ទាន់ច្បាស់ of the truth នៃរឿងពិត so he or she ដូច្នេះហើយអ្នកនិយាយហ្នឹង he or she អ្នកនិយាយហ្នឹងគាត់ឬក៏នាងហ្នឹងuses a tag question គឺប្រើប្រាស់ណាប្រើប្រាស់នៅសំណួរភ្ជាប់សំណួរបញ្ជាក់បាទពាក្យ tag question យើងប្រើថាសំណួរបញ្ជាក់ក៏បាន to verify ដើម្បីបញ្ជាក់ the previous statement គឺការនិយាយពីដើមឡើយការនិយាយពីដើមទីមកណាមានន័យការនិយាយពីមុនមកណាឧទាហរណ៍បងប្អូនមកមើលថាលក្ខខណ្ឌក្នុងការប្រើប្រាស់ tag question ហ្នឹងយ៉ាងម៉េចឧទាហរណ៍ថា it's raining now isn't itចឹង isn't it នេះគេឲ្យឈ្មោះថា tag question ណាបងប្អូន tag question គេនិយាយថាម៉េចឥឡូវហ្នឹងវាកំពុងភ្លៀងមិនអញ្ចឹងឯណែ isn't it មិនអញ្ចឹងមិនអញ្ចឹងឯណែ isn't it មិនអញ្ចឹងឯវាកំពុងភ្លៀងមិនអញ្ចឹងឯឬក៏យើងដាក់កន្លែងនេះថា it's not raining now it's not raining now is it វាមិនភ្លៀងទេឥឡូវហ្នឹងវាមិនមេឃហ្នឹងវាមិនកំពុងភ្លៀងទេឥឡូវហ្នឹងមិនអញ្ចឹងឯអញ្ចឹងឯis it អញ្ចឹងអីចឹងកាលណាបងប្អូនត្រូវចំណាំថាកាលណាខាងចុងខាងដើមរបស់វាគឺជាប្រយោគស្រប tag question គឺជាប្រយោគបដិសេធណាហើយកាលណាខាងដើមប្រយោគរបស់វាគឺជាប្រយោគបដិសេធ tag question គឺជាប្រយោគស្របតោះណាបងប្អូនបាទឧទាហរណ៍ថាបន្តទៀតឧទាហរណ៍ថា the boys don't have class tomorrow do they The boys don't have class tomorrow do they មានន័យថាក្មេងៗហ្នឹងអត់រៀនទេថ្ងៃស្អែក don't have class ប្រែថាអត់រៀនណាថ្ងៃស្អែកហ្នឹងក្មេងៗហ្នឹងអត់រៀនទេ do they អញ្ចឹងហីមិនអញ្ចឹងហីអញ្ចឹង do they ហ្នឹងមូលហេតុអីបានយើងប្រើ do អត់ប្រើ isn't គឺកាលណាបងប្អូនត្រូវចំណាំថាឲ្យតែប្រយោគនឹងពូ auxiliary verb បងប្អូនឆ្លើយនៅក្នុង tag question ក៏ជា auxiliary verb ដូចគ្នាហើយកាលណាប្រយោគខាងដើមនឹងនិយាយរួមឲ្យតែប្រយោគអីខាងដើមគឺ tag question ត្រូវសួរប្រយោគនឹងដូចគ្នាណាyou and I talked with the professor yesterday didn't we បាទបងប្អូនមើលមកមានន័យថាម៉េច you and I talked with the professor yesterday didn't we មានន័យថាអ្នកឯងនិងខ្ញុំហ្នឹងបាទអ្នកឯងនិងខ្ញុំនឹងបាននិយាយជាមួយ professor បាននិយាយជាមួយលោកសាស្ត្រាចារ្យកាលពីម្សិលមិញ didn't we មិនអញ្ចឹងអីយើងបាននិយាយគ្នាពីម្សិលមិញមិនអញ្ចឹងអីអានេះគឺហេតុអីបានយើងប្រើ didn't we ដោយសារតែប្រយោគរបស់វាគឺជាប្រយោគ past ណាប្រយោគ past tense អញ្ចឹងកាលណាប្រយោគ past tense ទម្រង់ក្នុងការប្រើប្រាស់tag question ក៏យើងត្រូវប្រើ past tense ដូចគ្នាណាបាទyou won't be leaving for another hour will you you won't be leaving for another hour will you មានន័យថាម៉េចអ្នកឯងនឹងមិនកំពុងណានឹងមិនកំពុងចាក់ចេញទៅនៅម៉ោងផ្សេងទៀតឯណា another hour នៅម៉ោងផ្សេងទៀតឯណា will you មិនចឹងអី will you មិនចឹងអីអញ្ចឹងប្រយោគនេះគឺគេឲ្យឈ្មោះថាប្រយោគfuture continuous tense ណា future continuous tense អញ្ចឹងកាលណាគេប្រើ future continuous tense tag question ក៏យើងប្រើ future continuous tense ដូចគ្នាតោះណាបងប្អូនបាទមួយទៀត Jill and Joe have been to Mexico haven't they Jill and Joe have been to Mexico haven't they
មានន័យថាម៉េចជឿហើយនឹងចូលហ្នឹងគឺបានទៅប្រទេស Mexico មិនចឹងហី Heaven today មិនចឹងពួកគេមិនចឹងហីបាទអញ្ចឹងគឺកាលណាយើងប្រើប្រយោគខាងដើមជាប្រយោគអី tag question ក៏យើងដាក់ប្រយោគនឹងដូចគ្នា You will marry Chanta next month won't you You will marry Chanta next month won't you អ្នកឯងនឹងរៀបការជាមួយនឹងចន្ទថានៅខែក្រោយមិនចឹងហីអ្នកឯងនឹងរៀបការជាមួយនឹងចន្ទថានៅខែក្រោយមិនចឹងហីអញ្ចឹងគោលដៅដែលខ្ញុំបរៀនបងប្អូននៅក្នុង clip video នេះគឺចង់បញ្ជាក់អំពីការប្រើប្រាស់ tag question tag question គឺជាទម្រង់ឬក៏ប្រយោគសំណួរដែលគេសួរដើម្បីបញ្ជាក់អំពីប្រយោគហ្នឹងឲ្យវាកាន់តែច្បាស់ណាដើម្បីឲ្យវាកាន់តែច្បាស់ហើយចំណុចដ៏សំខាន់មួយទៀតគឺកាលណាបងប្អូនប្រើ tag question គឺប្រយោគខាងដើមគឺជាប្រយោគអីបងប្អូនត្រូវ question ដែលជា tag question ហ្នឹងគឺត្រូវជាប្រយោគនឹងដដែលទី1ទី2កាលណាខាងដើមប្រយោគវាជា positive tag question គឺជាត្រូវដាក់ប្រយោគបដិសេធកាលណាខាងដើមជាប្រយោគស្របកាលណាខាងដើមគឺជាប្រយោគបដិសេធ tag question គឺជាប្រយោគស្របអាហ្នឹងគឺជាគោលការណ៍ដែលបងប្អូនត្រូវកំណត់ចំណាំនៅក្នុង clip video នេះអូខេបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយបាទអង់គ្លេសខ្ញុំនិយាយច្រើនតិចណាបងប្អូនអញ្ចឹងដឹងថាมันអាចទៅរួច I already know it's impossible ខ្ញុំដឹងរួចហើយថារឿងហ្នឹងរឿងស្រឡាញ់ហ្នឹងវាអត់អាចទៅរួចទេ but I still have a crush on him ប៉ុន្តែខ្ញុំនៅតែលួចស្រឡាញ់គេម្នាក់ឯងដដែលបាទតោះណាអូខេសួស្តីបងប្អូនប្រិយមិត្តរៀននៅភាសាអង់គ្លេសបាទថ្ងៃនេះខ្ញុំយកបទចម្រៀងតាមពិតទៅបទនេះគឺច្រៀងដោយតារាចម្រៀងយើងអោសគុណកញ្ញាណាបាទដែលមានចំណងជើងថាកាត់ចិត្តបែបណាអញ្ចឹងបងប្អូនបទចម្រៀងនេះគឺបញ្ជាក់អំពីមនុស្សម្នាក់ដែលស្រឡាញ់នៅមនុស្សម្នាក់ទៀតក៏ប៉ុន្តែស្នេហាទាំងសងខាងហ្នឹងគឺមួយខាងស្រឡាញ់ហើយមួយខាងទៀតអត់ស្រឡាញ់វិញអញ្ចឹងវាពិបាកដែរណាបងប្អូនទៅពេលស្រឡាញ់គេតែមួយខាងស្រឡាញ់គេតែម្នាក់ឯងគឺវារងភាពឈឺចាប់អញ្ចឹងចំណងជើងបទចម្រៀងហ្នឹងគេដាក់ថាម៉េចកាត់ចិត្តបែបណាកាត់ចិត្តបែបណាហ្នឹងពាក្យថាកាត់ចិត្តភាសាអង់គ្លេសគឺប្រើពាក្យ move on ណា move on តែពិតយើងប្រែជាទូទៅប្រែថាបើ move ទៅទេយើងប្រែថាកម្រើកណាបងប្អូនតែពេល move on នេះគឺស្មើពាក្យ leave មានន័យថាចាកចេញឬក៏កាត់ចិត្តណា leave ចាកចេញកាត់ចិត្តអញ្ចឹង how should I move on ប្រែថាតើខ្ញុំគូកាត់ចិត្តបែបណា how should I move on តើខ្ញុំគូកាត់ចិត្តបែបណាអូខេអញ្ចឹងបទចម្រៀងគេច្រៀងថាម៉េចលួចស្រឡាញ់គេតែម្នាក់ឯងហ៎លួចស្រឡាញ់គេតែម្នាក់ឯងដឹងហើយថាវាពិតជាឈឺចាប់ស្រឡាញ់គេម្នាក់ឯងធម្មតាអារម្មណ៍នៃការស្រឡាញ់មានន័យថាខ្វល់ពីគេបារម្ភពីគេចង់ឲ្យគេដូចចិត្តយើងតែវាអត់អាចទៅរួចទេ It is impossible to crush on someone alone ណាចឹងបងប្អូនកាលណាស្រឡាញ់គេតែឯងបើបងប្អូនគិតថារឿងនឹងវាអត់អាចទៅរួចគូតែដកចិត្តទៅណាដើម្បីកុំបន្តនៅភាពឈឺចាប់របស់យើងតទៅទៀតណាបងប្អូនអញ្ចឹងគេថាស្រឡាញ់គេតែម្នាក់ឯងណាដឹងហើយថាវាឈឺចាប់អញ្ចឹងភាសាអង់គ្លេសពាក្យថាស្រឡាញ់គេម្នាក់ឯងហ្នឹងគឺ have a crush on someone មានន័យថាលួចស្រឡាញ់គេម្នាក់ឯង at my own គឺខ្លួនឯងផ្ទាល់ស្រឡាញ់គេតែម្នាក់ឯងបារម្ភពីគេខ្វល់ពីគេតែឯងណាអញ្ចឹង to have a crush on someone at my own មានន័យថាលួចស្រឡាញ់គេតែម្នាក់ឯង I already know it hurts I already know it hurt ខ្ញុំដឹងរួចហើយ already មានន័យថារួចរាល់ហើយខ្ញុំដឹងរួចរាល់ហើយឬខ្ញុំដឹងហើយថាវាពិតជាឈឺចាប់ណាស្រឡាញ់គេម្នាក់ឯងឈឺចាប់បើដឹងថាវាអត់អាចទៅរួចយើងគួរតែ stop ទៅ don't keep going on just give it up អញ្ចឹងបើដឹងថាវាអត់ទៅរួចហើយគួរតែដកចិត្តទៅគួរតែព្យាយាមកាត់ចិត្តទៅបងប្អូនខ្លះគាត់អាចមានបទពិសោធន៍ហ្នឹងណាបាទហើយបានគេច្រៀងតទៀតថាតែនៅតែបន្តដល់ពេលក្នុងបទចម្រៀងហ្នឹងដឹងថាស្រឡាញ់គេម្នាក់ឯងតែនៅតែបន្តនៅតែក៏ក្លឿនណាបងប្អូននៅតែក៏ក្លឿននៅតាមស្រឡាញ់គេតែនៅតែបន្តព្រោះហាមិនស្ដាប់ព្រោះចិត្តពេលខ្លះវាអត់អាចកាត់ចិត្តបានភ្លាមទេតែនៅតែបន្តព្រោះហាមិនស្ដាប់បេះដូងងប់ងល់នឹងគេណាបេះដូងងប់ងល់ស្រឡាញ់គេម្នាក់ឯងងប់ងល់ណាបងប្អូនអារម្មណ៍ខ្វល់ពីគេ you take care every time ប៉ុន្តែអ្នកខ្លះនៅពេលដែលទទួលនៅក្តីស្រឡាញ់គាត់អត់ចង់បានអាភាព
មួយដែលថាស្រឡាញ់ងប់ងល់ពេកណាបាទសម្រាប់ខ្ញុំបើខ្ញុំវិញខ្ញុំស្រឡាញ់គេងប់ងល់ដូចគ្នាបងប្អូនបាទតែនៅតែបន្តព្រោះហាមមិនស្ដាប់បេះដូងងប់ងល់នឹងគេអញ្ចឹងអង់គ្លេសគេថាម៉េច but still keep on ហ្នឹងប្រែថានៅតែបន្តណាតែ but នេះតែនៅតែបន្តហ្នឹង still keep on ហ្នឹងនៅតែបន្ត because ព្រោះ I can't stop it ព្រោះ I can't stop ព្រោះយើងអត់អាចបញ្ឈប់នៅក្តីស្រឡាញ់បានភ្លាមទេវិធីសាស្ត្រក្នុងការកាត់ចិត្តដើម្បីកុំឲ្យចិត្តនឹងវែងជាប់ជំពាក់កុំឲ្យវាងប់ងល់កុំឲ្យវាស្រឡាញ់ខ្លាំងពេកនៅពេលដែលយើងចិត្តដែលកំពុងស្រឡាញ់គេខ្លាំងយើងអត់អាចកាត់ភ្លាមបានទេអញ្ចឹងវាអាស្រ័យទៅលើកត្តាពេលវេលានៅពេលដែលយើងបណ្ដោយឲ្យពេលវេលាមួយដែលយើងមិនបាច់និយាយគ្នាមិនបាច់តាកតងគ្នាប៉ុន្តែមិនមែនមានន័យថាស្អប់ទេណាបងប្អូនមិនមែនមានន័យថាយើងអត់តាកតងឬក៏យើងអត់ទៅរវីរវល់មិនមែនមានន័យថាយើងស្អប់ទេមានន័យថាយើងទុកពេលវេលាហ្នឹងដើម្បីកាត់ចិត្តពីនរណាម្នាក់នៅពេលដែលពេលវេលាហ្នឹងចេះតែអូសបន្លាយទៅពីមួយថ្ងៃទៅមួយថ្ងៃពីមួយសប្តាហ៍ទៅមួយសប្តាហ៍ពីមួយខែទៅមួយខែដល់ពេលចិត្តរបស់យើងអារម្មណ៍របស់យើងវាអត់បានឮសំឡេងគេវាអត់ឃើញគេអត់ជាប់ជាពាក្យគេអារម្មណ៍ហ្នឹងអាក្តីស្រឡាញ់ហ្នឹងវាចាប់ដើមរបេះចេញពីដួងចិត្តបន្តិចម្ដងអញ្ចឹងទៅប៉ុន្តែនៅពេលដែលយើងស្រឡាញ់គេម្នាក់ឯងហើយយើងនៅតែបន្តឃើញខលនិយាយស្ដាប់អីគឺអារម្មណ៍នោះវាកាន់តែជាប់ជាពាក្យអាហ្នឹងជាវិធីសាស្ត្រសាមញ្ញបងប្អូនដែលស្ថិតនៅក្នុងលក្ខខណ្ឌមួយស្រឡាញ់គេម្នាក់ឯងគឺរៀនកាត់ចិត្តបែបហ្នឹងណាអញ្ចឹងបេះដូងហ្នឹងហាមអត់ស្ដាប់ទេបងប្អូន because I can't stop it គឺហាមចិត្តអត់ស្ដាប់បេះដូងហ្នឹងនៅងប់ងល់នឹងគេអញ្ចឹងអាងប់ងល់ហ្នឹងភាសាអង់គ្លេសថាម៉េច and my heart បេះដូងណាគឺចិត្តហ្នឹងក្តីស្រឡាញ់ហ្នឹង is overwhelmed ពាក្យថា overwhelmed ប្រែថាលើសលប់វាងប់ងល់ខ្លាំងហ្មងណាស្រឡាញ់គេគឺងប់ងល់មែនតើណា is overwhelmed by him គឺមានន័យថាបេះដូងរបស់ខ្ញុំហ្នឹង is overwhelmed by him គឺមានន័យថាវាងប់ងល់នឹងគេណាជាប់ជំពាក់ងប់ងល់ស្រឡាញ់ចង់បានគេចង់ថ្នាក់ថ្នមគេអីចឹងណាបងប្អូនបាទអានេះគឺបេះដូងអានេះយើងអត់អាចហាមបានទេបើនិយាយតាមធម៌ទៅគេមានន័យថាចិត្តស្រឡាញ់ណានៅពេលដែលវាកើតពោះចិត្តណាវាមានពពុទ្ធព្រះអង្គហៅថាចិត្តហ្នឹងវាមានបែបសន្តានរបស់ចិត្តណាចិត្តជាលោភៈចិត្តលោភៈហ្នឹងគឺជាចិត្តដែលជាប់ជំពាក់អាហ្នឹងយើងអត់ហាមថាកុំឲ្យវាជាប់ជំពាក់បានទេព្រោះអាហ្នឹងចិត្តលោភៈហ្នឹងវាជាប្រភេទនៃធម៌នៃចេតសិកដែលវាចូលមកក្នុងចិត្តណាអញ្ចឹងធ្វើឲ្យចិត្តយើងស្រឡាញ់ក៏ប៉ុន្តែនៅពេលដែលវាមានហេតុគ្រប់គ្រាន់វាមានរឿងដែលគ្រប់គ្រាន់នៅពេលដែលចិត្តស្រឡាញ់ហ្នឹងវាអស់ទៅគឺចិត្តវាលែងស្រឡាញ់ទៀតហើយអាហ្នឹងចិត្តរបស់មនុស្សទូទៅដល់ពេលដែលយូរទៅនឿយណាយទៅក៏ចិត្តទៅលែងស្រឡាញ់លែងជាប់ជាពាក្យលែងប្រាថ្នាចង់បានហ្នឹងទៅប៉ុន្តែអានេះជាវិធីសាស្ត្រមួយស្រឡាញ់គេម្នាក់ឯងដើម្បីកាត់បន្ថយអាភាពការស្រឡាញ់ហ្នឹងគឺយើងនៅតែឯងកុំតាក់តង Facebook អត់មែន blog អត់មែនអីទេក៏ប៉ុន្តែចង់និយាយថាទុកឲ្យពេលវេលាជាអ្នកកាត់ពេលវេលាជាអ្នកកាត់ចិត្តដោយខ្លួនឯងទៅបានហើយបងប្អូនបាទអញ្ចឹងតោះនេះបងប្អូនពាក្យ overwhelm ហ្នឹងប្រែថាងប់ងល់ហើយមួយទៀតដឹងថាมันអាចទៅរួចតែនៅតែស្រឡាញ់គេដឹងថាវារឿងនោះវាអត់អាចទៅរួចពោះអាចថាដៃគូមកខាងទៀតខាងស្ត្រីឬខាងបរិសុទ្ធហ្នឹងគេមានឋានៈបុណ្យស័ក្តិខ្ពស់ជាងយើងឬក៏គេមានរូបសម្រស់ស្អាតជាងយើងឬក៏និយាយរួមហេតុបច្ច័យច្រើនណាមានន័យថារឿងហេតុវាច្រើនវាធ្វើឲ្យយើងអត់អាចទៅរួចយើងដឹងខ្លួនយើងថា it is impossible វាអត់អាចទៅរួចទេប៉ុន្តែចិត្តរបស់យើងនៅតែស្រឡាញ់នៅពេលដែលយើងដាក់ចិត្តថាស្រឡាញ់គេគឺអារម្មណ៍ងប់ហើយប៉ុន្តែនៅពេលដែលយើងដកវិញណាអារម្មណ៍របស់យើងទុកពេលវេលាឲ្យដោយតាមពេលវេលាហើយអារម្មណ៍យើងធ្វើឲ្យសប្បាយហើយនឹកឃើញរឿងអីមួយទៅអាហ្នឹងគឺវាយូរទៅវាកាត់ដោយអូតូចិត្តណាអញ្ចឹងអង់គ្លេសខ្ញុំនិយាយច្រើនតិចណាបងប្អូនអញ្ចឹងដឹងថាมันអាចទៅរួច I already know it's impossible ខ្ញុំដឹងរួចហើយថារឿងហ្នឹងរឿងស្រឡាញ់ហ្នឹងវាអត់អាចទៅរួចទេ but I still have a crush on him ប៉ុន្តែខ្ញុំនៅតែលួចស្រឡាញ់គេម្នាក់ឯងដដែលបាទតោះណា clear គេច្រៀងបន្តទៀតថាម៉េចព្យាយាមឈប់ខ្វល់ឈប់គិតធ្វើមិនបានទេណាអានឹងស្រឡាញ់គេព្យាយាមអានឹងបើយើងគិតទៅព្យាយាមឈប់ខ្វល់ឈប់គិតធ្វើអត់បានទេអានឹងមានន័យថាយើងធ្វើបាបខ្លួនឯងទៅមានន័យថាឈ
chụp cất chụp khoa chỉ dám cất thao cầm ai cất bị cái bàn tay chặt về nơi cho từ cất anh nước miền này tha dương đã sầm pít từ lời luôn anh dương thưa bạp luôn ai nhỉ bà sân là dương chọn thưa bạp luôn ấy dương bà to sao lạnh kia kê thì tất tiền đại rừng năng bị ở anh tụi dương bà to thì tất bàn tay bởi dương đọ chặt ná dương chỉ dám mỗi thà cầm ai về rừng năng từ ruồi chứ rừng năng việt tờ ruồi bàn tay dương chỉ dám cắt chặt dương đọ chặt cầm ai thưa bạp chặt luôn ấy must stop you must stop you must give up what you want okay chẳng dương trâu bị chọc hay ông lê tham mấy bằng ổn chỉ dám chọc vào chọc kết thơ mình bàn tề bạn ông lê cái tham mấy I try to stop carrying and thinking but I cannot do it mình đây ta không chỉ dám chọc qua chọc kết bàn tay không anh ai thơ từ rồi I cannot do it không anh ai thơ từ rồi hay bạn snai kê tiếng khmiên sừng khâm nè snai kê tiếng khmiên sừng khâm ông lê tham mấy to love him without hope mình đây tha sánh cái đôi khmiên sừng khâm mới được dân đã tha to love him with no hope các bạn này mình đây ta sánh cái tiếng khmiên sừng khâm đại việt ở ai từ rồi chứ sánh cái ở ai từ rồi hay ban cái chương thọ to tha tao cu cắt chặt bài na từ đồng ôn ở tờ đạp chùm riêng nó khơi nhé nè tờ đạp chùm riêng nó lưới bọt nó về miền bài bọt để cá chương ở trong mặt chẹt chương nè tờ cu cắt chặt bài na từ nè nè tờ cu cắt chặt bài na từ cứ ông lấy tha how should I move on after you nè how should I move on after you nhưng miền này ta tao cu cắt chặt bài na từ after you nó còi pi dân chop sánh kế after you còi pi dân chop qua vì kế ta cu cắt chặt bài na hai bạn chỉ riêng to tiệt ha bà bé đôn nơi sánh kế khăng giang này bà bé đôn nơi sánh kế khăng giang đi if my heart still loves so much if my heart still loves so much bà bé nè bà my heart nó bé đôn bọc nhom nó nơi ta sánh kế khăng giang nó ta cu cắt chặt bài mây hay bạn to tiệt ta cu phơi giang ná bà bé đôn trâu ca kê mà lần ta cu phơi giang ná what should I do bà bé đôn nhom nó if my heart really needs you bà bé đôn nhom nó trâu ca kê khăng giang nằng need nó trâu ca nó bằng bốn việc sưu đấy ở miền ai riêng của bạn là thế nào bằng bốn what should I do ta nhom cu phơi bài na rồi nhom cu phơi giang mây if my heart bà bé đôn là bọc nhom nó really needs you trâu ca bong khăng giang nằng ban bà to tiệt thì ban ở bà to tiệt tha bà miền nè đăng chui prap nhom phong ban tê cái cu cắt chặt giang mây cu phơi giang na bà bé đôn cái sải giang nó hay chui prap phong mà ban đăng if anyone knows could you please tell me xôm chui prap nhom phong bong bồn đăng nó chui prap phong tại cu cắt chặt bài mạch nè ok chẳng video nó miền phần nắng hay bong bồn chẳng châu từ đập video bật chìm riêng bánh châu tới vài biệt tha cu cắt chặt bài nào tới bong bồn bạn sẽ đập bật chìm riêng này ok bye bye chụp nên video cái tiệt bạn